រីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់អង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនូវញ្ញាធម៌ទាំងពួងចំពោះព្រះអង្គអត្តមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយសម្មាសម្ពុទ្ធធម្មតោលាំងសសតធម្មកណុតតមាំងអភិវាទិយភាសេអភិធម្មាតសង្គហំតតថាវុត្តតាភិធម្មាតថាចតុធាបរមត្តចេតសិកាងរូបង្នេពៀនមិតិសព្ពថាលោកមូលចិត្ត8ដួងសោមនសសហកតាំងសម្បយុតតាំងអសង្ខារិកាំងសោមនសសហកតាំងតតសម្បយុតតាំងសសង្ខារិកាំងសោមនសសហកតាំងតតតកតសម្បយុតតាំងអសង្ខារិកាំងសោមនសសហកតាំងតតតកតវៈបយុតតាំងសសង្ខារិកាំងឧបេខាសហកតាំងតិនតកតសម្បយុតតាំងអសង្ខារិកាំងឧបេខាសហកតាំងតិនតកតសម្បយុតតាំងសសង្ខារិកាំងឧបេខាសហកតាំងតិនតកតវៈបយុតតាំងអសង្ខារិកាំងឧបេខាសហកតាំងតិនតកតវៈបយុតតាំងសសង្ខារិកាំងទោសមូលចិត្ត2ដួងតោមនសសហកតាំងបដិខសម្បយុតតាំងសង្ខារិកាំងតោមនសសហកតាំងបដិខសម្បយុតតាំងសសង្ខារិកាំងមោហមូលចិត្ត2ដួងឧបេខាសហកតាំងវិចេកិច្ឆាសម្បយុតឧបេខាសហកតាំងអត្ថាយចសម្បយុតតាំងហ្នឹងយ៉ាងហើយក៏បានឃើញរੂដែរណាហ្នឹងកាលមិនតាន់រៀនឃើញក៏អត់រੂដែរបាទចឹងរំលឹកមេរៀនចាស់បន្តិចមើលអ្នកក្នុង Zoom ក៏អាចឆ្លើយបានបើមិនបាច់ឲ្យលឺទៅខ្ញុំមើលតែមាត់ដឹងខុសត្រូវហ្នឹងហើយសំណួរលោភៈមូលចាហ្នឹងទៀតអកុសលចិត្តជាចិត្តឬក៏ជាចេតសិកលោភៈមូលអកុសលចិត្តជាចិត្តឬក៏ជាចេតសិកហ្នឹងហើយបាទចុះ
លោភៈតួលោភៈដែលជាប់ជំពាក់ហ្នឹងជាចិត្តឬក៏ជាចេតសិកជាចេតសិកហ្នឹងបាទបើហ្នឹងខិនប្រាប់ថាលោភៈហ្នឹងចេតសិកស្គាល់ខ្លះខ្លះអកុសលចិត្ត12ដួងហ្នឹងមានប្រមាណដួងជាកុសលអត់មានទេចុះនៅក្នុងអកុសលចិត្តទាំង12ដួងហ្នឹងមានប្រមាណដួងដែលមានវិចិកិច្ឆានៅជាមួយ1នឹងហើយ1ឆាតតាមត្រូវហើយមាន1នឹងហើយចុះនៅក្នុងអកុសលចិត្ត12ដួងហ្នឹងឧទ្ធច្ចៈនៅជាមួយចិត្តប្រមាណដួង1ម៉ាន1នឹងហើយនៅជាមួយចិត្ត12ដួងអូអានឹងអត់ទៅចាក់ទៀតបាត់ហើយអត់ទៅចាក់តាមពីយើងវិញទេណែតែអត់បានសួរថាឧទ្ធច្ចសម្បយុត្តចិត្តប៉ុន្មានដួងឯងអត់មានសួរយ៉ាងហ្នឹងណាបើសួរថាឧទ្ធច្ចសម្បយុត្តចិត្តមានប៉ុន្មានដួងអាហ្នឹងបានឆ្លើយថា1 Yeah I know ចឹងនៅក្នុងអកុសលចិត្តទាំង12ដួងហ្នឹងណាក្នុងចិត្តមួយដួងមួយដួងមានមូលកើតច្រើនបំផុតប្រមាណ2មូល2 3 2 3 3 1 1 2 2 3 ណាក្នុងមួយដួងមួយដួងមានមូលកើតច្រើនបំផុតតែ3នោះគឺខុសទេគឺច្រើនបំផុតមាន2ចុះនៅក្នុងអកុសលចិត្តទាំង12ហ្នឹងមានមូលចិត្តកើតតិចបំផុតប្រមាណ1មានមូលកើតតិចបំផុតប្រមាណ1នឹងមូលអី2មូលមួយនោះឈ្មោះអីមោហៈមូលនៅក្នុងមោហៈមូលចិត្ត2ដួងមានមូលតែមួយគត់គឺមោហៈចេតសិកមោហៈមូលហ្នឹងហើយតើតោសៈមូលកើតនៅក្នុងអកុសលចិត្តប្រមាណដួងតោសៈមូលអកុសលចិត្ត2ដួងអីហ្នឹងគឺនៅក្នុងតោសមូលចិត្ត2ដួងបាទតើមិច្ឆាទិដ្ឋិកើតនៅក្នុងអកុសលចិត្តប៉ុន្មានដួង8ហ្នឹងអេទិដ្ឋិរបស់ប្រយុទ្ធមាន14ចេញណែម៉ាដង4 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 4
ណាចលោភៈមូលតួលោភៈមូលកើតនៅក្នុងអកុសលចិត្តប្រមាណដូចលោភៈលោភៈទីទៅសួរតាមទីលោភៈតួលោភៈមូលកើតនៅក្នុងអកុសលចិត្តប្រមាណដូចបីដូចណាអូយបីលោកអាយបីបីមោហៈមូលចិត្តជាចិត្តដែលមានលោភៈជាមូលមែនទេមែនទេមោហៈមូលចិត្តជាចិត្តដែលមានលោភៈជាមូលមែនទេអត់ទេចាំមានអីចុះមានមោហៈជាមូលហ្នឹងហើយសួរបឡំហ្នឹងតើនៅក្នុងទោសមូលចិត្តមានពាក្យថាទិដ្ឋកតៈសម្បយុត្តអត់អត់ទេហ្នឹងហើយតើមោហៈមូលចិត្តមានទាំងអស់3ដួងមែនទេ2ដួងមានតែ2ទេតើអកុសលចិត្ត12ជាសោភណចិត្តឬអសោភណចិត្តជាអសោភណៈអសោភណៈចិត្តនេះអសោភណៈចិត្តទាំងអស់មានមែនមានអសោភណៈចិត្តទាំងអស់មានមែនអឹងបាក់ធ្វើដៃបន្តិចហើយអូ30ហ្នឹងហើយបាទហ្នឹងហើយតើអកុសលចិត្ត12ជារូបាវចរៈចិត្តឬក៏ជាអរូបាវចរៈចិត្តអត់ទៅហ្នឹងមិនមែនទាំងពីរគឺជាកាមវចរៈកាមវចរៈចិត្តហ្នឹងហើយតើកុសលចិត្ត12ជាលោកយៈចិត្តឬលោកុត្តរៈចិត្តលោកយៈចិត្តបាទតើកុសលចិត្ត12ប្រព្រឹត្តទៅតាមទ្វាប្រមាណហ្នឹងបានទ្វាទាំង6ហ្នឹងហើយចុះតោសមូលចិត្ត2ដួងប្រព្រឹត្តទៅតាមទ្វាប្រមាណ6ដែរឃើញហើយខឹងក៏មានលឺហើយខឹងក៏មានធំក្លិនហើយខឹងក៏មានមែនទេហ្នឹងហើយបាទគិតទៅរឿងឯណាឯណីមិនសប្បាយចិត្តក៏មានដែរហ្នឹងហើយចុះបើសិនជាខ្ញុំនិយាយប៉ុណ្ណេះថាសោមនោសសហកតាំងប៉ុណ្ណឹងដឹងថាជាចិត្តអីហ្នឹងនិយាយឥឡូវយើងនិយាយតែក្នុងអកុសលចិត្តណាកុំនិយាយនៅក្នុងចិត្តដទៃទៀតណានឹងអកុសលចិត្ត12ហ្នឹងកាលណាខ្ញុំនិយាយថាសោមនោសសហកតាំងដឹងថានឹងចិត្តអីហ្នឹង
ហ្នឹងហើយអាហ្នឹងគឺនៅក្នុងលោក6ចាត់4មែនទេប៉ុន្តែបើនិយាយទូទៅចិត្តទូទៅសូម្បីមហាកុសលក៏មានពាក្យថាសោមនស្សសកតាំងដែរប៉ុន្តែអញ្ចឹងបានខ្ញុំថាគិតតែក្នុងអកុសលចុះបើសិនជានិយាយពាក្យថាឧបេក្ខាសហកតាំងនៅក្នុងអកុសលចិត្តឧបេក្ខាសហកតាំងហ្នឹងដឹងចិត្តអីហ្នឹងតែលោកប្រមូលចិត្តទេអត់ទេនៅនឹងទៀតនៅនឹងមកមោហមូលចិត្តទៀតហ្នឹងហើយបាទនៅក្នុងលោកប្រមូលចិត្ត8ប្រកបដោយបេក្ខាវេទនាមានមែនដូង4ជាប្រកបដោយសោមនស្សមានមែនដូងចុះនៅក្នុងមោហមូលចិត្ត2ដូងប្រកបដោយសោមនស្សមានមែនដូងអត់មានទេដែរចុះនៅក្នុងតោសមូលចិត្ត2ដួងប្រកបដោយសោមនស្សមានមែនដួងចុះនៅក្នុងតោសមូលចិត្ត2ដួងប្រកបដោយបេក្ខាមានមែនដួងអត់មានមានតែតោមតោមនោះតោសាវិញជាងបេក្ខាជាសោមនោះខំយោបងណាមានតែតោមនោះទេបាទណ៎ហើយមែនតែនទៅយើងរៀនរៀនទៅអាសាសួរសួរឲ្យជុំចោឡើងចោឡើងចោឡើងចាំមកនេះបាទបាទហ្នឹងហើយអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនតិចទៀតទៅនៅក្នុងសេចក្តីសង្ស័យហ្នឹងអញ្ចឹងចុងក្រោយថ្ងៃមុនយើងរៀនអំពីមោហមូលាមោហមូលចិត្តហ្នឹងហើយមោហមូលចិត្តឌួងទី1ប្រកបដោយវិជ្ជកិច្ឆាហ្នឹងហើយសម្បយុត្តជាមួយនឹងវិជ្ជកិច្ឆាអញ្ចឹងនៅក្នុងវិជ្ជកិច្ឆាដែលជាតួវិជ្ជកិច្ឆាវាទល់តែជាតួសង្ស័យជានិវរណៈធម៌ដែលកើតឡើងហើយរារាំងកុសលបានហៅថាវិជ្ជកិច្ឆាឆាបើគ្រាន់តែសង្ស័យបល័យនេះអានថាម៉េចអានអញ្ចឹងតិចខុសទេអីហ្នឹងមិនមែនវិជ្ជកិច្ឆាទេអាហ្នឹងហៅថាបដិរូបកវិជ្ជកិច្ឆាមានន័យថាវាមាននៃបហប្រហែលបហប្រហែលនឹងវិជ្ជកិច្ឆាអញ្ចឹងបានជួនកាលគេថាវិជ្ជកិច្ឆាមាន2មួយវិជ្ជកិច្ឆាដែលជាអកុសលមួយទៀតវិជ្ជកិច្ឆាយើងកុំប្រើពាក្យថាវិជ្ជកិច្ឆា2អីអាហ្នឹងមានពាក្យថាវិជ្ជកិច្ឆាមែនប៉ុន្តែយើងមើលពាក្យបាលីថាបដិរូបកៈនេះមានន័យថាធម៌ដែលវាស្ដៀងនឹងវិជ្ជកិច្ឆាតែអញ្ចឹងណាវាមិនមែនជាវិជ្ជកិច្ឆាទេគណៈប្រែថាធម៌ដែលមានរូបបហប្រហែលនឹងវិជ្ជកិច្ឆាតែមិនមែនជាទូវិជ្ជកិច្ឆាទេបាទនឹងដូចយើងរៀនអញ្ចឹងទៅសង្ស័យអឧតចៈហ្នឹងកើតបានតែមួយដួងឬក៏12ដួងចេះសង្ស័យអញ្ចឹងមិនមែនសូម្បីតែសង្ស័យក្នុងធម៌របៀបអញ្ចឹងมันហៅថាសង្ស័យក្នុងព្រះធម៌ទេ
សង្ស័យក្នុងព្រះធម៌ទោះលសង្ស័យថាតើធម៌នឹងមានប្រយោជន៍អត់ណារៀនដឹងបានប្រយោជន៍អីបងណាថ្ងៃរបៀបឲ្យយើងស្ទាក់ស្ទើរនៅក្នុងការចម្រើនក៏សល់ដែលយើងអត់ច្បាស់លាស់ថាធម៌នឹងល្អផងសំបីតាដាក់ចិត្តស្ដាប់ឬក៏រៀនក៏យើងអត់ចង់ដែរអញ្ចឹងណាបាទព្រោះយើងចង់ព្រោះអឺវិទ្យាសាស្ត្រមកតាមរៀនតាមអត់មានបាទតាមរៀនមកលេខ14ហើយគេនៅនៅមកដាក់លេខ1 7នៅណានៅលេខ2មកតាមរៀនគេទៅព្រោះវិទ្យាសាស្ត្រនៅលេខ14ពីលេខ1ដល់លេខ14នៅវិទ្យាសាស្ត្រនៅចុងអូនេះគិតពីតូហ្វេដែលយើងអឺនៅក្នុងមោហមូលចិត្ត2ហ្នឹងមោហមូលចិត្តដែលប្រកបដោយវិជ្ជាកិច្ឆាហើយនឹងមោហមូលចិត្តដែលសម្បយុទ្ធជាមួយឧទច្ចៈប្រៀបទៅវិជ្ជាកិច្ឆាទោសធ្ងន់ជាតិអញ្ចឹងណាបាទបាទពីព្រោះអាចិត្តរវើរវេយធម្មតាជាអកុសលមែនប៉ុន្តែវាមិនជាសូវទៅរារាំងកុសលអីទេវាជារឿងធម្មតាទូទៅហ្នឹងហើយតែវិជ្ជាកិច្ឆានេះកាលណាសង្ស័យក្នុងពុទ្ធហើយមិនដឹងទៅជ្រះថ្លែមួយពុទ្ធមិនទេតែឧទ្ធចៈនេះសូម្បីយើងជ្រះថ្លាហើយក៏ដោយខ្វែងគុំខ្វែងគុំវាវឹងទៅនេះវឹងទៅនោះឃើញទេតែវាមិនមែនទៅហាមចិត្តកុសលមិនឲ្យកើតទេបាទបាទហ្នឹងហើយដែលរាប់និយាយរួមអកុសលចិត្តអកុសលនិយាយរួមកាមវិជ្ជរៈចិត្តហ្នឹងជាពិសេសកុសលនិងអកុសលអាណារៀងទុកមុនគេអាហ្នឹងធ្ងន់ជាងគេហើយបាទចឹងមិនចេះឈ្មោះមួយនេះនៅបេក្រោមបាទត្រូវបាទហ្នឹងហើយអឺសំបីតែនៅក្នុងសិលក៏ដូចគ្នាដែរសិល5ហ្នឹងយើងមើលអាណារៀងលេខ1ហ្នឹងអាហ្នឹងទោសធ្ងន់ជាងគេហើយពីព្រោះលេខ1ផ្ដាច់ជីវិតឃើញទេអាចត្រូវអនន្តរកម្មឃើញទេហ្នឹងហើយធ្ងន់បើសិតសម្លាប់ទៅប៉ះម្ដាយឪពុកព្រះអរហន្តអីទៅអនន្តរកម្មហ្មងបើថាត្រឹមតែលួចអត់មានលួចណាត្រូវអនន្តរកម្មទេឃើញទេហ្នឹងហើយហើយប្រព្រឹត្តខុសក្នុងកាមក៏ដោយក៏អត់មានត្រូវអនន្តរកម្មដែរទោះបីធ្លាក់នរកធ្លាក់ប្រែតអីក៏ដោយប៉ុន្តែមិនដល់ថ្នាក់អនន្តរកម្មដែរក៏ហក់អញ្ចឹងដែរវាអាចមានទោសធ្លាក់នរកប្រែតដែរតែមិនដល់ថ្នាក់អនន្តរកម្មហ្នឹងផឹកសុរាក៏មិនដល់ថ្នាក់អនន្តរកម្មដែរអញ្ចឹងអាណារៀងទី1ហ្នឹងអាហ្នឹងត្រូវប្រយ័ត្នជាងគេអញ្ចឹងបើនិយាយថាសំបីតែលោភៈមូលចិត្ត8ឌូក៏ដូចគ្នាត្រូវគ្នាហ្នឹងហើយត្រូវហើយបាទបាទត្រូវហើយដូចជាយើងឧទាហរណ៍ថាទៅលួចគេទៅលួចគេលួចហើយសប្បាយចិត្តនឹងលួចឃើញទេដោយសោមនស្សលួចរបស់គេបានមកក៏សប្បាយចិត្តទៅអាហ្នឹងពោពេញដោយកិលេសពេញហ្នឹងមកហ្នឹងហើយឬក៏ទៅរំលោភបំពានកូនប្រពន្ធគេទៅហើយក៏សប្បាយចិត្តថាខ្លួនឯងនឹងធ្វើបានសម្រេចអាហ្នឹងសោមនស្សទៅណែបាទបាទត្រូវហើយតែផ្ទុយពីកុសលថ្នាក់ខ្ពស់បើកុសលថ្នាក់ខ្ពស់កាន់តែឧបេក្ខាកាន់តែល្អអញ្ចឹងណាបាទកាមាវិចរៈអាណាប្រកបដោយសោមនស្សខ្លាំងហ្នឹងហើយតែបើមហកតកុសលវិញកាន់តែទៅឧបេក្ខារងាប់នៅវិតកវិចារសុខអីនេះអស់ហើយនៅសល់តែឧបេក្ខាហ្នឹងគឺកាន់តែប៉និតហ្នឹងពួកមហកតពួកឈានណាបាទកុសលបើខាងអកុសលកាន់តែក្រោតក្រៀតកាន់តែសោមនស្សកាន់តែក្រោតក្រៀតអញ
បាទបាទត្រូវហើយបាទនឹងហើយសោមនោះតោមនោះនឹងបាទហើយដែលជាបច្ច័យឲ្យដាច់កម្មបត្តិដោយច្រើននោះគឺដោយសោមនោះនឹងតោមនោះនឹងឯងនឹងហើយដូចជាសម្លាប់សត្វដាច់ដោយចិត្តតែពីរដួងឯងសម្លាប់សត្វតិចទៀតយើងរៀនអានឹងហើយបានយើងទៅរៀនកម្មបត្តិរៀនសិលច្បាស់ច្រើនហ្មងថាតើសិលនឹងជាប់ហ្មិចដាច់ហ្មិចហើយបើយើងមិនមករៀនអកុសលចិត្តនឹងទេទៅរៀនសិលមួយជីវិតនឹងជួនកាលស្ពេបានតែឈ្មោះឯងព្រោះខ្ញុំឃើញជួនកាលចាស់ចាស់ខ្លះគាត់សរសើរសិលប៉ុន្តែគាត់ដាក់អំបោស800ហ្នឹងគាត់មិនយល់ហ្នឹងហើយអញ្ចឹងបានណាបាទបាទនៅក្នុងសភៅនេះមានបរិញ្ញារួចម្ដងហើយប៉ុន្តែឥឡូវចាំមើលចាំបោះឆ្នោតមើលថាតើខ្ញុំត្រូវបរិញ្ញាកម្មបត្តិនឹងទៀតឬក៏រំលងណាបាទបាទប៉ុន្តែនៅក្នុង Zoom ខ្ញុំឃើញសនោមពលថាឲ្យបរិញ្ញាប៉ុន្តែខ្ញុំគិតថារៀនល្អពីព្រោះវាជាជីវិតប្រចាំថ្ងៃរាល់ថ្ងៃហ្នឹងបាទអ្នកសិក្សាវិញតែអត់តែវត្តមានរៀនហើយក៏ពរតិចទៅបាទត្រូវហើយហើយមែនតែនទៅចិត្តខ្ពស់ខ្ពស់ដូចជាឈានដូចជាលោកកុតរៈអីយើងរៀនឲ្យតែដឹងដឹងមុំមុំទៅតែស្អីដែលយើងរៀនឲ្យដឹងមែនតែនហ្នឹងគឺចិត្តដែលកើតសម្រាប់វិញយើងប្រចាំជីវិតហ្នឹងប្រយោជន៍បាទនឹងហើយអញ្ចឹងសេចក្តីសង្ស័យ8យ៉ាងនេះថ្ងៃមុនយើងបានដឹងខ្លះខ្លះពីពុទ្ធេកង្កតិសង្ស័យក្នុងពុទ្ធបាទអញ្ចឹងបានយើងនមស្ការបរតនត្រៃបរតនត្រៃយល់ពាក្យបរតនត្រៃមានន័យថាម៉េចហ្នឹងហើយបរតនកែងលហូតជាពិសេសសម្រាប់ពូពីពីនៅសេតាដាក់ជំនោសញ្ញោសញ្ញានឹងយកពីនឹងយកឯងណែសេចឹងក៏បានបណ្ឌិតសេត្រូវគឺតជំនោស្រ័យត្រៃផែត3ត្រៃនេះក៏ជាត្រៃដែរចា៎បាទត្រៃឬក៏ត្រៃរតនៈរតនៈនេះប្រែថាកែវឬក៏ជាវត្ថុដ៏ប្រសើរហ្នឹងហើយរបស់ដែលមានតម្លៃហ្នឹងហើយដល់ទៅពាក្យត្រៃនេះប្រែថា3ហ្នឹងគឺពុទ្ធរតនៈណាពុទ្ធរតនៈប្រែថាកែវគឺប្រពុទ្ធ
ឬក៏រតនៈគឺប្រពុតឬក៏យើងហៅថាពុទ្ធរតនៈចឹងតែម្ដងហើយនឹងធម្មរតនៈហើយសង្ខរតនៈចឹងរបស់ទាំង3នេះមិនចេះសៅមងទេប្រពុតក៏មិនចេះសៅមងពធក៏មិនចេះសៅមងប្រសង់ក៏មិនចេះសៅមងដែរបាទមិនកុំមកតាំងចិត្តថាយើងខំលើកស្ទួយពុទ្ធសាសនាឯងកុំនិយាយចឹងយើងមកជ្រក់ក្រមសាសនាវិញបានល្អហ្នឹងហើយខ្ញុំក៏មិនដែលតាំងចិត្តថាខ្ញុំអ្នកមកជួយសាសនានេះខ្ញុំជួយដល់ខ្លួនខ្ញុំរួចបាទជួយឲ្យផុតពីកិលេសជួយឲ្យផុតពីបាបរួចបាទហ្នឹងហើយតែមិនរៀនទេហ្នឹងចិត្តឲ្យយកគុណសម្បត្តិអ្នកជួយសាសនាមកឆ្លុះគ្នាពេញវត្តឡើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបរិញ្ញយើងឲ្យជួយខ្លួនឯងពពុទ្ធឯណាដែលបរិញ្ញយើងថាមកជួយឲ្យតថាគតផងអឺតថាគតពិបាកណាស់មកជួយតថាគតផងអេធោតថាគតហ្នឹងវានៅខ្វះតនេះជួយមិនពេញផងអត់មានអញ្ចឹងទេគឺថារតនៈទាំង3ហ្នឹងគឺពេញបរិបូរហើយអញ្ចឹងណាទាំងពុទ្ធរតនៈទាំងធម្មរតនៈទាំងសង្ឃរតនៈមានកន្លែងណាត្រូវយើងជួយឯតាមពិតយើងត្រូវមកពឹងរតនៈទាំង3ហ្នឹងមកយករតនៈទាំង3ហ្នឹងជាទីពឹងទីរលឹកតើហ្នឹងហើយមិនតន់ដឹងអីផងយកខ្លួនឯងមកជួយជួយតាណាជួយដល់ខ្លួនឯងរួយពាក្យថាជួយខ្លួនឯងទៅលើជួយខ្លួនឯងឲ្យវាផុតពីបាបផុតពីលោភៈទោសៈមោហៈណាហ្នឹងគឺថាជួយខ្លួនឯងហើយយើងមើលយើងនៅតែប៉ះញើកឥឡូវចេះហើយមកជួយសាសនាប្រឡាក់សាសនាអស់ទៀតច្រឡំច្រើនណាឡើងហ្នឹងខ្ញុំដបងខ្ញុំគិតថាចឹងខំជួយសាសនាដល់មើលយូរយូរទៅបានដឹងថាទេមែនទេសាសនាគ្មានខុសគ្មានខូចគ្មានខាតអីទេណាអានឹងគ្រាន់តែយើងប្រើពាក្យទេធាតពិតនឹងយើងនឹងសន្សំកុសលខ្លួនឯងទាំងអស់ហ្នឹងបើយើងរៀនខ្លួនឯងបដិបត្តិខ្លួនឯងហើយនឹងការសំដែងធម៌បន្តក៏នៅតែលក្ខណៈចម្រើនបុណ្យដដែលព្រោះក៏យើងស្ដាប់យើងរៀនអានឹងបុណ្យកើតព្រោះធម្មសវនៈហ្នឹងហៅថាសោតធម្មសវនៈមយៈបុណ្យហើយដល់ពេលយើងចែករំលែកដល់អ្នកដទៃអាហ្នឹងបុណ្យរបស់យើងមួយទៀតហៅថាធម្មទេសនាការបរិញ្ញចែកចាយតរទៅប៉ុណ្ណឹងឯងហ្នឹងហើយប៉ុន្តែឈ្មោះថាជាអ្នកផ្សព្វផ្សាយពិតប្រាកដនោះទល់ព្រះអរហន្តនោះអាហ្នឹងបានលោកអត់គិតត្រូវសម្បត្តិខ្លួនលោកយ៉ាងម៉េចលោកសិក្សាជាឃ្លាំងឧបរិយ័តមាន3នេះបរិយត្តិបរិយត្តិមានន័យថាការរៀនយកនៅបត្រៃវិដកនៅអត្តកថាដោយសពគ្រប់បានហៅថាបរិយត្តិនឹងណាទី1ហៅថាអលកតុអលកតុ
ឥឡូវកតុនេះរៀនបទុះនឹងរៀនបទុះសាសនារៀនឲ្យមិនគោរពប្រតិបត្តិរៀនឲ្យដូចថាមិនរៀនដោយជ្រះថ្លាទេរៀនដើម្បីប្រយោជន៍អីផ្សេងនឹងហើយទី2ហៅថានិស្សរណៈនិស្សរណៈបរិយ័តនេះគឺរៀនដើម្បីប្រតិបត្តិចេញចាកទុក្ខនិស្សរណៈហ្នឹងប្រែថារលាស់ខ្លួនចេញចាកទុក្ខណាហើយចុងក្រោយហៅថាផនឌាគិរិកៈណាផនឌាគិរិកៈបរិយ័តនេះគឺរៀនដើម្បីឲ្យខ្លួនឯងទៅជាឃ្លាំងតែមិនមែនសម្រាប់ខ្លួនឯងទេដើម្បីបន្តទុកឲ្យអ្នកដតីចែកចាយអ្នកដតីជាការសិក្សារបស់ព្រះរហន្តលោករួចផុតទុកអស់ហលីងដូចមនុស្សអត់មានជំងឺអីសោះតែចែកទុកថ្នាំឲ្យគេអញ្ចឹងប៉ុណ្ណឹងហ្នឹងហើយតែបុត្រជនយើងនេះត្រូវមាន2នេះរៀនស្រួលបន្ទុះហើយរៀនដែលត្រូវគឺរៀនរំដោះខ្លួនរៀនប្រតិបត្តិឲ្យត្រូវចេញចាក់ទុកនឹងអញ្ចឹងរៀនដែលត្រូវបោះពុទ្ធជនយើងអានេះហើយរៀនដែលខុសអានេះអលកតុបរិយ័តហ្នឹងគឺវាយ៉ាប់ជាងអត់រៀនទៀតណាហ្នឹងហើយពីព្រោះដល់រៀនអត់ស្រួលទៅវាទៅជាប្រមាថមើលងាយរៀនមិនស្រួលទៅមើលងាយពុទ្ធដីកាទៀតបាទចឹងចេះតិចចេះច្រើនអីរៀនដោយសេចក្តីជ្រះថ្លាហ្នឹងល្អហ្នឹងហើយហើយនៅក្នុងគុណបរតនត្រៃនេះបើយើងអត់តន់ទទួលយកប្រយោជន៍ណាមួយនៃពធហ្នឹងបដិបត្តិឲ្យឃើញថាវាមានប្រយោជន៍ខ្លឹមសារសម្រាប់ជីវិតនឹងទេដឹងគុណប្រាថ្នាត្រៃអត់ត្រូវទេដឹងអត់ត្រូវថ្វាយអង្គមមួយថ្ងៃ100ដងក៏ថ្វាយអត់ត្រូវហើយខ្ញុំគ្រាន់តែឲ្យកលឹះថាឲ្យតែថ្វាយអង្គមពុទ្ធពធប្រសង់នៅសុំសេចក្តីសុខមានន័យថាមិនដឹងគុណទេរបៀបដូចខ្ញុំធ្លាប់នឹកឃើញអញ្ចឹងដូចយើងខែមន់សន់រដូវឬក៏ចាំឪពុកម្ដាយដែលយើងយកបាយយកទឹកជូនលុយជូនកាក់គាត់ទិញអីហូបអញ្ចឹងណាឲ្យដោយដឹងគុណវាទល់នឹកឃើញគុណគាត់មែនដូចថាគាត់ខំចាំយើងហ្នឹងវាអស់ពេលវេលាហ្នឹងរហូតដល់គាត់ចាស់ហើយឥឡូវគាត់ធ្វើអីមិនកើតទេវាពេលវេលាដែលយើងត្រូវឧបត្ថម្ភគាត់វិញអញ្ចឹងណាមិនមែនជូនទល់តែគាត់ឲ្យអីវិញបានជូនទេគាត់មិនឲ្យអីក៏បានឬក៏ថាគាត់ឲ្យអីមិនចង់យកម៉ែទុកប្រើទៅឃើញទេប៉ិនឲ្យនៅតែឲ្យអញ្ចឹងអាហ្នឹងបានឲ្យដោយដឹងគុណមែនតែចុះបើឲ្យជូនបាយម៉ែម៉ែអាដីក្រោយផ្ទះទុកឲ្យណាហ្នឹងហើយឬក៏ឲ្យដោយឃើញថាំងចិត្តធ្វើល្អទៅដើម្បី
ខៃលោអាផ្ទះហ្នឹងបានអញយើងចិត្តគាត់ហ្នឹងគេលោកគាត់ហ្នឹងឃើញអញហ្នឹងហើយឲ្យអញ្ចឹងឲ្យដៃដឹងគុណឬក៏របៀបយករបស់តាករបស់ហ្នឹងហត់ទឹកសលង្កាណែបរិស័ទយើងរាល់ថ្ងៃនេះជាមហាហត់ទឹកសលង្កាអរថ្វាយអង្គមព្រះបន្តិចទៅតាំងដោយអនុភាពដែលខ្ញុំក្រាបថ្វាយវន្តាលោកគុណសម្បត្តិសុំថ្វាយបន្តិចហ្នឹងឲ្យដើរធ្វើអីឲ្យព្រះអង្គឲ្យមកសុំរហូតអញ្ចឹងមែនទេប៉ុន្តែកន្លែងហ្នឹងទាល់តែរៀនបានស្ដាប់ខ្ញុំយល់កន្លែងហ្នឹងតែបើមិនរៀនទេជេទីឡូវហើយបាបទីឡូវហ្នឹងស្ដាប់មិនយល់ឲ្យកើតបន់អីទៅអត់ទេស្ដាប់មិនយល់បាបបដ ாய் គឺជេហ្នឹងឯងងាយតែជេហ្នឹងឯងហ្នឹងហើយឧទាហរណ៍ដូចគេទៅថ្វាយបង្គំព្រះអង្គដូចជាអឺសពពុទ្ធកថាពីមុនគាត់មិនដែលជ្រះថ្លាអីជាមួយពុទ្ធទេដល់ពេលគាត់ស្ដាប់ធម៌ទៅធ្វើឲ្យគាត់សម្រេចគុណធម៌នឹងដល់ទៅសោតាហើយគាត់កើតឃ្លងផងសពពុទ្ធកថាហ្នឹងណាដល់ចឹងទៅគាត់រត់ទៅអរគុណព្រះអង្គព្រាមប៉ុន្តែទៅអត់តន់គេព្រះមនុស្សច្រើនព្រះអង្គក៏មន្តទៅវត្តទៅរួចហើយបានគាត់ធ្វើដំណើរតេះតាស់ទៅកើតឃ្លងផងមនុស្សហ្នឹងហើយទៅអរគុណព្រះអង្គមានព្រះអិនមកនិមិត្តធ្វើជាយៈពិសោធន៍គាត់យ៉ាងម៉េចក៏អត់បោះបង់ដំណើរទៅជួបព្រះអង្គដែរឃើញទេដល់ទៅជួបព្រះអង្គអត់មានទៅសុំអីទេតាមផ្លូវហ្នឹងព្រះអិនថាអញ្ចេះផងណែបរោះទូរគតបានតែឯងពោលតេះដៀលពុទ្ធពធប្រសងតន្តិចណែចង់បានអីក៏បានដែរឬឈោវាលើអាកាសមកអញ្ចឹងអីគាត់ថាកោអេសោនេះយើងយល់សួរថាកោអេសោ Who are you នឹងប្រឡាយថាកោអេសោកោអេសោមកអង់គ្លេសថា Who are you ហ្នឹងហើយឯនោះឆ្លើយត្រង់ថាអហង្សកោមហេហ្នឹងហើយ I am សកៈអហង្សកោមហេខ្ញុំជាសកៈទេវរាជហ្នឹងហើយឯនោះលើប៉ុណ្ណឹងមកអន្តពាលោសិអបេហេអបេហេណែជនអន្តពាលប្រាស់ពីមុខអញទៅថាឲ្យសកទេវរាជចឹងណាជនពាលតែមកតែដៀលពុទ្ធពធប្រសងចឹងឃើញអត់ប៉ុន្តែមុនហ្នឹងសន្យាថាបើណែឯងហ៊ានពោលទោសពុទ្ធពធប្រសងតាំងតិចណែឯងខ្លងក៏យើងធ្វើឲ្យបាត់ខ្លងបាទណែឯងចង់ខ្លាយជាស្ដេចក៏បានណែឯងចង់ធ្វើសិទ្ធិក៏បានដែរព្រោះយើងសកទេវរាជឲ្យពោលថាពុទ្ធោអ្នកពុទ្ធោធម្មោណធម្មោសង្ឃោណសង្ឃោថាពុទ្ធនឹងមិនមែនពុទ្ធពធមិនពធប្រសងមិនប្រសងអត់មាននិយាយយ៉ាងថាវាអត់មានទេក្នុងលោកនេះវាអត់មានទេឲ្យពោលប៉ុណ្ណឹងណែចង់បានអីក៏បានដែរថាឲ្យហ្មងដឹងស្ដេចទេវតាស្អីទៅវិញអពេហេអពេហេអន្តពាលោសេណែជួនអន្តពាលចេញពីមុខយើងទៅប្រះនិរះអន្តរធានពីមុខយើងទៅ
អាពេលហេតុហ្នឹងកោ go away ណាអ្នកមិនគួរនឹងមកនិយាយជាមួយយើងថាយើងជាបរិសុទ្ធទុរគតដូច្នេះទេព្រោះអ្នកប្រាជ្ញទាំងឡាយមានព្រះសម្មាសម្ពុទ្ធនិងព្រះបច្ចេកពុទ្ធជាដើមមិនដែលពោលថាបុគ្គលអ្នកមានអរិយទ្រព្យថាជាជនទុរគតនោះទេនៃជនពាលឯងមើលឃើញយើងជាទុរគតតែនៅក្នុងយើងមានឃើញទេគាត់អ្នកសុំទានឲ្យខ្លួនទៀតក៏ប៉ុន្តែខាងក្នុងគាត់មានគឺមានអរិយទ្រព្យណាដល់ពេលគាត់ទៅជួបព្រះសម្មាសម្ពុទ្ធអត់មានសុំអីគឺទៅ express his sincere thanks គឺទៅថ្លែងបង្គំអរព្រះគុណអរព្រះគុណព្រះអង្គដែលព្រះអង្គនាំធម៌ដ៏មានពន្លឺហ្នឹងមកពយល់ជីវិតគាត់ឲ្យភ្លឺស្វាងហ្នឹងហើយអញ្ចឹងវាមានតែអ្នកស្ដាប់ធម៌យល់ធ្វើឲ្យផ្លូវចិត្តហ្នឹងវាបានប្រសើរឡើងហើយទេដែលទៅថ្លែងបង្គំហ្នឹងហៅថាថ្លែងបង្គំពុទ្ធគុណពិតប្រាកដបើអត់តន់បានទទួលពលឺអីសោះទេទៅថ្វាយបង្គំព្រះអង្គប្រកាសជាថ្វាយបង្គំដោយលោភៈមិនមែនដោយសទ្ធាទេសូមឲ្យខ្ញុំសុខអញ្ចេះសូមឲ្យខ្ញុំសុខអញ្ចោះអាហ្នឹងមិនលោភៈមូលចិត្តឧបៈប៉ុនខ្ញុំហ្នឹងឲ្យបានមកខ្ញុំហ្នឹងលោភៈអាហ្នឹងហើយច្រឡំថាថ្វាយបង្គំបានបុណ្យទៀតកើតតបាបទៅសុំមករបៀបដូចកូនយកបាយមួយចានទៅដាក់ឲ្យម៉ែហើយស្វែងគុំម៉ែហូបទៅប៉ុនកំភ្លេចទុកឡានឲ្យខ្ញុំវាមានប៉ុនអីវាអាហ្នឹងវាហ្នឹងប៉ុនខ្ញុំថាណាទេហ្នឹងបាទយើងជាជនយើងតាំងពីទូចដល់ធំពេលយើងទៅវត្តគាត់តែថាស្វែងគុំព្រះកូនបាទត្រូវប៉ុនបើពេលយើងរៀនពីលោភៈមូលចិត្តជាដើមខ្ញុំនិយាយចឹងយល់ហ្នឹងហើយហើយបើយើងមិនរៀនទេនិយាយពាក្យហ្នឹងអាចខឹងណាបើមិនចេញប្រតិកម្មហ៎បើគេមិនសុំសុខទៅថ្វាយគុំទៅអីមានទៅជាចេះវិញគេណាហេតុអីបានជានិយាយចឹងខ្ញុំនឹងវាទៅគេមែនអត់ទេគ្រាន់តែប្រាប់តាថាអាសក់នឹងវាអត់បានដោយសារសុំទេបើសុំបានហ្នឹងមិនមែនបាទទេសុំហ្នឹងមានអត់បាញ់ទៅមួយសម្រាប់ក៏មនុស្សដែលយកតែចង់ដោចង់ដោវិញបាទត្រូវគាត់មិនណាដែលត្រូវតែអ្នកដែលគេមិនយល់ចិត្តប្រដាក់បាទហ្នឹងគេចឹងទៅគេមកសុំចឹងវាបាទព្រោះអញ្ចឹងបើគាត់មិនសុំវាអត់បាននៅអីកក់ក្តៅពូពេលសុំទៅវាដូចជាកក់ក្តៅណាណាដូចធូរចិត្តអាហ្នឹងគឺប្រឡប់ខ្លួនឯងមិនខុសពីអ្នកផឹកគ្រឿងស្រវឹងដូចតែគ្នាហ្នឹងឧទាហរណ៍មួយយ៉ាងម្នាក់ទេអ្នកថ្វាយអង្គមព្រះថាសុំសុខឲ្យសុំសុបាយហ្នឹងមិនខុសពីអ្នកផឹកស្រាទេណាបាក់ចិត្តពេកផឹកស្រាទៅថាបាត់ទុកតិចដែរបាត់មែនតាផឹកទៅស្រវឹងដេកលក់ដូចគ្នាអូទៅសុំព្រះអង្គទៅដាក់ចិត្តហ្នឹងប៉ុណ្ណេះរៀងមានភាពកក់ក្ដៅប៉ិនរបៀប feeling ខ្លួនឯងហ្នឹងព្រះឯណាមក involve មួយយើងអត់ទេរបៀបដូចយើងមើលក្នុងកញ្ចក់គេស៊ីមជូរចេញតែទឹកមាត់ខ្លួនឯងអញ្ចឹងវាអត់មានមជូរក្នុងកញ្ចក់ហ្នឹងមកចូលមាត់យើងទេអាហ្នឹងវា feeling ខ្លួនឯងហ្នឹងមិញឃើញវីដេអូមួយហូបមជូរនោះចេញទឹកមាត់លេបអស់ប្រហែលក្អឹក
នឹកឃើញឧទាហរណ៍ហ្នឹងហើយបាទចុះពេលដែលព្រះសកលរាជហ្នឹងមកសួរឈ្មោះឯតាសពពុទ្ធគាត់ថាសពហ្នឹងគាត់ហ្នឹងឈ្មោះចេះឈ្មោះសពពុទ្ធគាត់ថាហ្នឹងហើយចុះនៅព្រះសកលរាជហ្នឹងត្រឹមថាសពពុទ្ធហ្នឹងបានត្រាស់ជាសត្វតាអមតៈអឺកន្លែងហ្នឹងមិនបានបញ្ជាក់ថាតើសកទេវរាជនឹងដឹងឬអត់ទេតែពុទ្ធព្រះអង្គទ្រង់ជ្រាបចឹងណានៅពេលដែលទៅហាមអឺបរោះឃ្លងឈ្មោះសពពុទ្ធនឹងហាមអត់បានដល់ហាមអត់បានក៏ទៅជួបព្រះអង្គមុនសកទេវរាជបានទៅជួបព្រះអង្គមុនរៃរាប់ប្រាប់ថាអស្ចារ្យណាស់ព្រះអង្គបរោះម្នាក់កំសត់ទូរគតខោតឃ្លងទូបីជាខ្ញុំព្រះអង្គធានាថានឹងធ្វើអីឲ្យប្រាថ្នាអីក៏ឲ្យក៏អត់ដូរទេក៏អត់ដូរដំណើរមកជួបព្រះអង្គនេះហើយបានព្រះអង្គត្រាស់ថាអញ្ចឹងបើពិតមហារាជឧទាហរណ៍ថានេះឋានទេវតានេះលើនេះណាឧទាហរណ៍ណាអានេះឋានមនុស្សឧទាហរណ៍ព្រះអង្គថាបើទោះជាអ្នកមានឫទ្ធិប្រហែលស្ដេចសកទេវរាជហ្នឹងនៅតាមផ្លូវពីឋានមនុស្សទៅឋានទេវតាហ្នឹងគេហៅថាតើនេះស្ដេចមួយសិតតែស្ដេចទេវតាណារាប់លឿនស្ដេចទេវតាហ្នឹងហើយសពពុទ្ធគាត់ថាមានដំណើរទៅជួបព្រះអង្គតាមផ្លូវហ្នឹងឆ្ងាយអញ្ចឹងណាទោះស្ដេចទេវតាហ្នឹងមកលៀនពីរលៀនមកកោតអង្គមកប្រោរឫទ្ធិកំឡាចគាត់កំឡាគាត់បំភន់គាត់យ៉ាងម៉េចក៏គាត់មិនបោះបង់ដំណើរទៅជួបព្រះអង្គព្រោះច្បាស់ហើយហ្នឹងហើយពីព្រោះអ្នកដែលឃើញសច្ចធម៌ហើយគ្មានអីថ្លៃជាងសច្ចធម៌ហ្នឹងទេជីវិតក៏លែងថ្លៃជាងនឹងអស់នេះដល់ហើយសំបីដល់អស់ជីវិតក៏អត់គំថាឡើយសម្បត្តិក្នុងលោកនេះអត់មានអីហ្នឹងហើយអញ្ចឹងបុគ្គលបែបហ្នឹងជាបុគ្គលដែលទៅថ្វាយបង្គំព្រះលែងសំអីគឺទៅតែអរគុណមួយយ៉ាងគត់នឹងឯងដែលថ្វាយបង្គំត្រូវណែបើយើងនឹកឃើញរឿងហ្នឹងមិនបាននឹកឃើញតែរឿងយើងហើយម៉ែឪយើងទៅដឹងហើយដែលយើងយកអីទៅជូនគាត់ទៅគោរពគាត់ដោយការអាណិតអាសូរគាត់ឲ្យគាត់បានសុខបានស្រួលដោយការបរិភោគម្ហូបអាហាររបស់យើងដោយមិនចង់បានអីពីគាត់អាហ្នឹងឯងទៅជាការដឹងគុណពិតប្រាប្រកបហើយហុចបាយមួយចានចង់បានផ្ទះទាំងមូលហ្នឹងហើយដល់គាត់អត់ឲ្យអញខំឲ្យបាយរាល់ខែឥឡូវអត់ឲ្យផ្ទះអញតែឲ្យអាប្អូននោះវាមិនដែលឲ្យបាយអញ្ចឹងអាឲ្យពីមុនហ្នឹងឲ្យដើម្បីអីឲ្យអញ្ចឹងដឹងគុណដែរអានេះជួយដែរមែនទេតែបើគេយកលុយមែនទៅទិញផ្ទះហ្នឹងច្រើនជាងបាយហ្នឹងណាបាយហ្នឹងជួងកៅដល់ភ្ជុំមិនបានម្ដងខ្លះតែបើអត់លក់ឲ្យអេចិនអាចបានច្រើនជាងហ្នឹងណាមែនទេហ្នឹងហើយអញ្ចឹងកុំថាកុសលហៅថាកុសលនេះណាបើកាលណាយល់មិនត្រូវទេទោះបីជាសកម្មភាពធ្វើជានិច្ចក៏ដោយក៏មិនប្រកាសថាកុសលចម្រើនដែរ
ចម្រើនតែលោភៈចម្រើនតែទិដ្ឋៈចម្រើនតែអកុសលអញ្ចឹងហើយបានជាភ្លុកភ្លឹករស់អ្នកមានបុណ្យហ្នឹងណាខ្លួនឯងនៅលហាមបុណ្យរហូតរត់រស់អ្នកមានបុណ្យដោយសារអីខ្លួនឯងលហាមបុណ្យមនុស្សសម្បូរបុណ្យមិនរត់រស់អ្នករស់មានបុណ្យទេគឺធ្វើខ្លួនឯងឲ្យជាអ្នកមានបុណ្យយល់ទេបុណ្យអីបុណ្យដោយទានដោយសិលដោយភាវនាក្នុងចិត្តរាល់ថ្ងៃនេះអឺដូចពាក្យមួយទៀតហៅថាធម្មឹកតែស្គាល់ពាក្យធម្មឹកហ្នឹងហើយធម្មឹកធម្មឹកហ្នឹងគឺមកពីពាក្យថាធម្មៈបូកនឹងអិកៈអិកៈហ្នឹងប្រែថាមានឬក៏ប្រកបដោយអ្នកណាមានធម៌អ្នកនឹងហៅថាធម្មឹកអ្នកណាមានសច្ចៈធម៌អ្នកណាមានសតិហេតុឯអត្តបៈនៅក្នុងខ្លួនអ្នកនឹងឯងហៅថាធម្មឹកអញ្ចឹងបានបុគ្គលខ្លះដែលអ្នកប្រព្រឹត្តធម៌ឈ្មោះថាធម្មិកឧបាសកហ្នឹងហើយយើងក៏អាចអញ្ចឹងដែរបាសកហ្នឹងហើយបាសកអ្នកមានធម៌នៅក្នុងចិត្តហៅថាធម្មិកឧបាសកប៉ុន្តែយើងប្រើជាភាសាខ្មែរទៅធម្មឹកទៅណាយណៃរោនោះទៅជាប្របាទធម្មឹកទៅអត់ធ្វើអីទេរងចាំប្របាទធម្មឹកមកប្រោសមែនទេតែពុទ្ធសរៀនយើងឲ្យទៅជាធម្មឹកទាំងអស់គ្នាឲ្យមានខន្តីឲ្យមានសច្ចៈឲ្យមានវិរិយៈឲ្យមានស្អីស្អីក្នុងខ្លួនហ្នឹងឯងហៅថាធម្មឹកឃើញទេបាទអាហ្នឹងមិនមកពីការរៀនបើយើងមិនរៀនមិនយល់បាទដូចថ្វាយបង្គំបរតនត្រៃរាល់ថ្ងៃនេះខ្ញុំបញ្ជាក់ហើយបញ្ជាក់ទៀតណាបើបាទបាទអញ្ចឹងនៅក្នុងពុទ្ធគុណ10ដែលសូត្ររាល់ថ្ងៃហ្នឹងជួនកាលយើងចាំតែពាក្យប៉ុន្តែអត់ជ្រះថ្លាទេយើងចាំតែពាក្យជួនកាលមិនជ្រះថ្លាទេព្រោះយើងទៅដោយជឿថាថ្វាយបង្គំព្រះអង្គទៅព្រះអង្គឲ្យសុខទាំង100អ្នកខ្ញុំគិតថាសឹង100ហើយបើសិនជាច្បាស់ថាព្រះអង្គគ្មានផ្ដាល់សេចក្តីសុខអីឲ្យទេផែឈប់ថ្វាយតាមមើលព្រោះថ្ងៃនៅជឿថាព្រះអង្គផ្ដាល់សេចក្តីសុខឲ្យទេបើណាចេះនៅថ្វាយនោះអត់ដឹងបានមួយថាមិនឲ្យសេចក្តីសុខទេតែដឹងថាបានបុណ្យអញ្ចឹងទៅលើស្វាគេហ្នឹងហើយមិនដឹងអាបុណ្យនឹងស្អីទៀតដឹងឯងបុណ្យហ្នឹងអមិនដឹងថាបុណ្យនឹងស្អីគេទៀតដឹងថាបុណ្យទេថាមានបុណ្យគេគេនាំស្វាហ្នឹងត្រូវហើយអញ្ចឹងតួអង្គពុទ្ធដែលជាព្រះសម្មាសម្ពុទ្ធហ្នឹងព្រះសមណគោតមហ្នឹងគឺគ្មាននៅក្នុងលោកនេះទេអូវាច្បាស់អញ្ចឹងវាគ្មានទេតែអ្វីដែលនៅគឺពាក្យបង្រៀនរបស់ព្រះអង្គទៅប៉ុណ្ណោះអញ្ចឹងនៅរូបមន្តប្រៀបដូចជាដុកទ័រអញ្ចឹងដុកទ័រដែលគាត់ប
ពូកែរស់ឆ្នាំគាត់ផ្សំឆ្នាំឲ្យអស់ហើយរូបមន្តឆ្នាំហ្នឹងនៅទាំងអស់អញ្ចឹងដុកទ័រស្លាប់បាត់ហើយប៉ុន្តែដុកទ័រហ្នឹងនៅធ្វើប្រយោជន៍ឲ្យយើងឯងនៅយើងចង់ជាពីជំងឺមិនអាចថ្វាយបង្គំដុកទ័រឲ្យជាទេគឺទល់តែលេបឆ្នាំដែលដុកទ័រផ្សំហ្នឹងឯងមែនទេហ្នឹងឯងបានវាជាអូទោះបីគាត់ផ្សំថ្នាំទុកឲ្យក៏ដោយក៏មិនអាចយកថ្នាំនោះមកថ្វាយបង្គំឲ្យជាដែរទោះលេបធัวចឹងដែរដែលថ្វាយបង្គំធម្មាំងសរណង្គឆាមិហ្នឹងមិនអាចថ្វាយបង្គំធัวធัวជប់លុកលុកលុកអាឡូវថ្វាយបង្គំបីដក 1,000 ជាប់បើចេះតែបិសោមួយមែនអត់ច្បាស់ហីចឹងហ្នឹងហើយរូបមន្តតាធัวនោះរូបមន្តតាហ្នឹងហើយដូចព្រះអង្គត្រាស់ថាធម្មោហវេរកតិធម្មចារឹងធម្មោសចិនោសុខមាវហាតិធោរមេរសានៅបុគ្គលប្រព្រឹត្តធម៌ហ្នឹងណាប្រៀបដូចយើងកាន់ឆ័ត្រចឹងឆ័ត្របាំងឲ្យតអ្នកដល់កាន់ឆ័ត្របាំងដែរណាឆ្នាំក៏អាចព្យាបាលឲ្យតអ្នកណាដែលលេបដែរណាបាទបណ្ណានិយាយនេះគណៈបយលទូទៅចឹងទៅបើក្រាន់ថាអ្នកមានតែអ្នកយល់ទេអរគុណពុទ្ធពធប្រសង់កើតបាទតែបើមិនយល់ទេគឺទៅសុំនឹងឯងគឺទៅសុំនឹងឯងឥឡូវល្បីអ្នកមានបុណ្យអីអ្នកដែលទៅរោមអ្នកមានបុណ្យនឹងមានទៅអរគុណឬក៏ទៅសុំខ្ញុំមើលមានទៅសុំនឹងឯងគ្មានទៅដឹងគុណអីទេគ្មានទេគឺទៅសុំនឹងឯងណាទៅសុំអាម៉េចបានសុំមកពីខ្វះអីម៉េចបានខ្វះមកពីវាចិត្តនឹងវាមិនមែនបុណ្យអញ្ចឹងបានបុណ្យប្រែមួយទៀតនេះបុណ្យនឹងនេះពាក្យថាបុណ្យជាភាសាសំស្ក្រឹតបាលីថាបញ្ញាបញ្ញាដែលយើងប្រើជាភាសាសំស្ក្រឹតថាបុណ្យយកសេចក្តីជាខ្មែរមកថាសេចក្តីល្អឬក៏ប្រែថាពេញបុណ្យនោះប្រែថាពេញប្រៀបមកឥឡូវឧទាហរណ៍ថាយើងដូចអានេះដូចធំមួយចឹងបើទឹកនឹងវាពេញប្រៀបហើយយើងចាំបាច់យកទឹកនឹងទៅសុំពីណាទៀតទេយកអាធុងនឹងទៅសុំពីណាទៀតទេអត់ទេអញ្ចឹងហើយបានជានៅពេលដែលមនុស្សមានចិត្តពេញមនុស្សនឹងដូចដងទឹកដែលវាហ៊ីឲ្យគេអញ្ចឹងវាទៅជាទៀនកើតទីហោះថាយើងមានអីហូបគ្រប់គ្រាន់អញ្ចឹងយើងមិនចែកគេអត់មិនចែកគេកើតថាមកពីចិត្តនឹងវាពេញវាពេញដោយសេចក្តីល្អហ្នឹងបានរំលែកឲ្យគេកើតហ្នឹងអញ្ចឹងតាឲ្យជប់បណ្ដោះសុំដាលហ្នឹងអាហ្នឹងពេញដែរខ្លះហ្នឹងដូចពាក្យថាពេញហ្នឹងមិនមែនតែរឿងធ្វើទៀនមួយឯងសូម្បីតែប្រព្រឹត្តទៅក្នុងចេតនាមិនសម្លាប់ចឹងណាចិត្តហ្នឹងវាពេញដែរវាអត់ឃ្លានជីវិតគេឃើញទេចិត្តហ្នឹងវាអត់ឃ្លានជីវិតគេទេចិត្តហ្នឹងវាពេញដោយមេត្តាដល់ចិត្តហ្នឹងវាពេញដោយមេត្តាផ្សាយទៅទិដ្ឋភាពតិចឲ្យគេឲ្យគេរស់ឃើញឲ្យដែរទេអាហ្នឹងឲ្យដែរជាចិត្តពេញទៅពីចិត្តពេញហ្នឹងទៅហ្នឹងហ៎ហ៎ដូចសិក្ខាបទទី2មិនលួចគេមិនលួចគេមកពីចិត្តអត់ខ្វះ
ចិត្តនឹងពេញទៀតពេញដោយសេចក្តីល្អពេញដោយសម្មាអាជីអាជីវៈអត់លួចរបស់គេទេហើយចុះអាចិត្តលួចរបស់គេចិត្តអីចិត្តខ្វះចិត្តខ្វះចិត្តលោភៈហ្នឹងហើយយើងប្រើពាក្យលោភៈយើងឆាប់យល់ប៉ុន្តែមួយម៉ាត់ទៀតតួលោភៈនឹងតួខ្វះតួមិនគ្រប់ណាតួមិនគ្រប់ហ្នឹងឯងគឺតួលោភៈអញ្ចឹងมันអាចសម្ដៅទៅលើសម្បត្តិខាងក្រៅហើយអ្នកមានអ្នកក្រពិតប្រកបបានអ្នកមានពិតប្រកបគឺអ្នកដែលអត់ខ្វះហ្នឹងហើយមានច្រើនប៉ុណ្ណាក៏ដោយបើមានអារម្មណ៍ថាខ្វះមានន័យថាមានមិនគ្រប់គ្រាន់ហ្នឹងហើយម៉ាចុះព្រះអង្គប្រើពាក្យនេះប្រើនេះសន្តតថៃធនังសិទ្ធังនេះហ្នឹងសន្តតថៃភញ្ញសេដ្ឋังធួងនេះធួបែកហ្នឹងសេចក្តីសន្តោណាពាក្យមួយមួយរបស់ប្រពុតណារៀនទៅអស្ចារ្យហ្មងហ្នឹងហើយជាទ្រព10ប្រសាហ្នឹងនេះអសន្តតថៃនេះប្រែថាសេចក្តីសន្តោសអញ្ចឹងវាឆ្ងល់អាសន្តោសហ្នឹងល្មិចទៀតយើងច្រើនអាសន្តោសដោយប្រោះប្រណីសន្តោសនេះប្រែថាសេចក្តីត្រេកអរចំពោះរបស់ដែលខ្លួនមានហៅថាសេចក្តីសន្តោសអញ្ចឹងសន្តោសៈនេះមិនមែនត្រេកអរជាមួយរបស់អត់មានទេទៅអរជាមួយរបស់អត់មានសុខដែរហ្នឹងហើយតែហៅថាថ្ងៃហ្នឹងយើងមានបាយមួយចានត្រីងៀតណែអីមើលនឹងគេទៅទៅអមគេទៅនឹងអាថៃងៀតនឹងមុខទៅអមគេទៅបាល់អីទៀតអានឹងហើយនឹងហើយវាទៅតោះជាមួយអាថៃងៀតហ្នឹងអត់ទាំងអស់អត់មានសេចក្តីសុខត្រូវហើយឃើញទេឃើញពាក្យឃើញថាទ្របដល់ប្រសើរបំផុតហ្នឹងគឺសេចក្តីសន្តោសគឺចេះត្រេកអរចំពោះរបស់ដែលខ្លួនមានហ្នឹងហើយសន្តោសហ្នឹងគឺចេះព្រមហ្នឹងហើយអញ្ចឹងប៉ណ្ណឹងទេហៅថាយើងកើតមក1ម៉ែត្រប្រហែលទឹកអញ្ចឹងទៅសบายចិត្តជាមួយអាហ្នឹងទៅកាលខ្ញុំអាយុ8 10ខ្ញុំដើរតវ៉ះកពស់ពិបាកចិត្តចងក់ខ្លាចទៅអត់កពស់ដើរអត់ទេប៉ុនសួរថាចិត្តនឹងសុបាយអត់ទេព្រួយហ្នឹងហើយតលដល់យល់ថាប៉ុណ្ណាវាប៉ុណ្ណឹងទៅមនុស្សស្អាតសង្ហាមែនទេមិនមែនលើអាហ្នឹងទេអាហ្នឹងប៉ុណ្ណាប៉ុណ្ណឹងទៅបាទហើយដល់មនុស្សល្អមនុស្សអាក្រក់ដែលព្រះអង្គនិយាយមិនមែនលើអាហ្នឹងផង
នៅលើកាយវាចាចិត្តឯនោះដែលអាចសម្អាតបានហ្នឹងហើយរៀងដូចតួកុនក៏ដោយបើដឹងថាប្រព្រឹត្តអាក្រក់ហើយហ្នឹងហើយយើងមិនមានសែបគប់ទេមែនទេហ្នឹងហើយអីបែកច្រើនណាស់នេះមានទៅមុខទេនេះមេរៀននេះពួកកន្លែងហ្នឹងត្រូវនិយាយច្រើនបាទហើយកន្លែងនេះអ្នកដែលដល់ពុទ្ធពធោប្រសង់មិនកំរើកមែនទេណាគឺសោតាពុទ្ធជនយើងនឹងនៅតែកំរើកថ្ងៃណាមួយបើសែបគប់មិនត្រូវសែបគប់មិនត្រូវក្តីជួងកាលជួបភ្យសនៈណាមួយភ្យសនៈយើងធ្លាប់រៀនហ្នឹងកាលមុនប្រែតែមិនភ្យសនៈហ្នឹងហើយបាទហ្នឹងអរិយបុគ្គលថ្នាក់ទី1ទៅជាអរិយបុគ្គលណាយសនៈតណាញ៉ាទៅតំពោទីប្រមាណនេះជាសនៈនេះហ្នឹងហើយព្រោះសទ្ធារបស់ពុទ្ធជនហ្នឹងអាចវិនិច្ឆ័យទៅវិញជាងកាលជួបការវិនិច្ឆ័យញាតអីចឹងទៅតែហោះតែកំពុងទៅជ្រះថ្លាក្នុងកម្មផលជ្រះថ្លាក្នុងធម៌កើតពីហេតុអីអីចឹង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 ស្រាប់តែវាវិនិច្ឆ័យផ្ទួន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 វិនិច្ឆ័យញាតអីចឹងណាហ្នឹងហើយគេថាអូតើទៅពឹងព្រះឲ្យសូហ៎ទៅបាត់ហ្នឹងបើមិនពឹងព្រះសូទេទុបបានទេត្រូវយក10អ្នកទៀតឧទាហរណ៍ចឹងណាទៅបាត់ឥឡូវហ្នឹងហើយអើវិនិច្ឆ័យទ្របចឹងដែរជើងកាលនៅស្ងៀមស្ងៀមនៅមានសទ្ធាហ្នឹងវាមិនតន់ដល់អាកលឿកន្លែងវិនិច្ឆ័យណាទៅលើតើវាផ្ទួនហើយផ្ទួនទៀតជួយចិត្តខាតជួយចិត្តខាតអូទៅវាយផ្ទះនឹងចោលហ៎វាយចោលខ្ទេចទៅថាគេថាអូដាក់ព្រះលើផ្ទះអញ្ចឹងបានវាអញ្ចឹងទៅយកព្រះនឹងចេញបើយកចេញមែនហ្នឹងចឹងហ៎ចឹងពុទ្ធជននឹងមិនទៀងទេបាទវាយើងបាក់ហើយយើងមិនតាហ្នឹងហើយតួលោភៈជាប់ជាពៈហ្នឹងអាទ្រព្យសម្បត្តិនោះផងទីជាប់ជាពៈណាហ្នឹងហើយភ័យខ្លាចកើតជាតោសៈហើយមានអតិថិកើតជាមួយលោភៈមួយទៀតជាប់នឹងខ្លួនឯងសុខចិត្តរុះអីចឹងក៏រុះតែហោដូចសាច់ញាតិខ្ញុំបារម្ភពីមុនបើណាធ្វើម៉េចបើវាចឹងណាវាគ្រាន់ជាសេចក្តីពិតដល់រៀបការជាមួយអ្នកខាងគ្រីស្ទៀនដល់ចោះទៅការនៅស្រុកខ្មែរហើយដល់ទៅគេឃើញអាសនៈព្រះអង្គចឹងគឺថាឃើញចឹងគេអត់មកការ
ហ្នឹងហើយតែចឹងទៅមានអីដើម្បីឲ្យកូនកាមត្រូវរស់អាសនៈចោលតិចថាបុត្រជននេះមិនទៀងទេបាទមិនទៀងទេមិនទៀងទេហ្នឹងហើយរុំហ្នឹងយកតុកសិនកាប់វេទ័រវិញយើងដាក់វិញអេដោយចិត្តអីមិនដឹងតែរស់ហើយមានន័យថាវាយើងហ៊ានធ្វើហើយបាទបាទត្រូវហើយអញ្ចឹងបានថាហ្នឹងណាតែហ្នឹងយើងហ៊ានធ្វើបាទអញ្ចឹងសំដែងឲ្យដឹងថាផ្លូវចិត្តយើងហ្នឹងវាអត់មាំទេអត់មាំទេគឺត្រឹមតែកាន់តែចង់បានវីសាប៉ុណ្ណឹងក៏យើងអាចធ្វើចឹងដែរអីហ៎អញ្ចឹងបានទីបំផុតនៃសិលរបស់ពុទ្ធជននេះកុំខ្លាំងមាន5ចំណុចទី1ដាច់ដោយសារទ្រព្យសម្បត្តិណាទី2ដោយសារកិត្តិយសទី3ដោយសារញាតិទី4ដោយសារសុខភាពឬក៏អវយវៈទី5ជីវិតគឺការយើងមិនដាច់ត្រឹមទ្រព្យនៅខ្លះត្រឹមទ្របក៏អត់ដាច់ទេហ្នឹងហើយប៉ុន្តែបើប៉ះពាល់កិត្តិយសអាចដាច់ដែរអាចកុហកគេឃើញទេតែសោតាឡើងអត់ទេណាអីស្អីក៏អត់ដាច់ទេចង់ដឹងរឿងអីលោកដឹងទៅទោះបីលោកធ្លាប់ស្លាប់នឹងមិនសួរលោកប្រាប់អស់តែពីនឹងទៅទៀតលោកឡែងធ្វើហើយវាបើអស់ចាស់អញ្ចឹងណាហ្នឹងហើយអទី3ញាតទោះបីត្រូវបាត់បង់ញាតត្រូវញាតបោះបង់អានឹងជារឿងធម្មតាអត់ដាច់ទេសិលទី4ទោះដាច់អវយវៈខ្វាក់ភ្នែកខូចដាច់ច្រមុះហ្មេចក៏ដោយក៏មិនដាច់សិលដែរហើយទី5ដាច់ជីវិតក៏អត់ដាច់ដែរដាក់ក្រោមក៏ទីលះបងជីវិតបានដែរតែតែសោតាហ្នឹងគឺលែងដាច់សិលហើយអ្នកដែលលែងដាច់សិលសោះមកសោតាឡើងទៅលែងដាច់នេះសូម្បីជីវិតក៏លែងដាច់ដែរតែបុត្រជននេះវាតាម step របស់វាមិនថាអាក្រក់ទាំងអស់ហើយក៏ល្អដែរជាកល្យាណវត្ថុជនណាប៉ុន្តែវានៅតែមានកម្រិតបើមិនដាច់ព្រោះទ្រពហ្នឹងអាដាច់ព្រោះកិត្តិយសណែឧទាហរណ៍ដូចគេឲ្យដូចសពពុទ្ធមិញមើលឧទាហរណ៍ថាណែឥឡូវឈប់កាន់ពុទ្ធសាសនាណាមកកាន់នេះណាអញឲ្យធ្វើឯដំឧទាហរណ៍ឬឲ្យឡានទៅលើមួយឲ្យវេលាមួយតើឡូវនឹងវានៅអញ្ចឹងណាវត្ថុជននឹងវាមានកម្រិតអញ្ចឹងអញ្ចឹងមិនបាច់អួតថាវាណាល្អជាងវាណាទេល្អតែមិនតាន់ដល់រឿងហ្នឹងវត្ថុជននឹងអញ្ចឹងសំទៅបានជ្រើនៅទេថុជនយើងកំរាប់ពោរិស័តពោថុជនពោរិស័តខុសពីយើងពោរិស័តភ័យច្រើនដាក់អស់ហើយទោះបីជីវិតក៏ដោយអញ្ចឹងណាអ្នកដែលជាពោរិស័តពីព្រោះអីពីព្រោះបារមីដែលលោកសន្សំវាមាន3មានបារមីធម្មតាឧបបារមីហើយនឹងបរមត្ថបារមីចឹងសក្តីល្អរបស់លោក10នឹងមានទានមានសិលមានភាវនាមានអីទាំងអស់នឹងមានអធិដ្ឋានទៅពេខអីទាំងអស់នឹងគឺលោកមានកម្រិត3នឹងលោកបូជាអស់ហើយពោរិស័តទោះបី
បារមីធម្មតាអោយរបស់ខាងក្រៅពាក្យប៉ុនរបស់ខាងក្រៅមិនតែអោយមួយទេឧទាហរណ៍ថាមានទ្រព្យមានសម្បត្តិមានដីស្រែមានអីក៏ដោយគេថាបើមិនលះបង់នៅសេចក្តីព្យាយាមនឹងទេគេរឹបយកអស់លោកក៏អត់ខ្វល់ដែរអានឹងអត់គម្រាមលោកបានកន្លែងហ្នឹងគេថាអេបើមិនព្រមបោះបង់សេចក្តីព្យាយាមនឹងទេគឺត្រូវកាត់ដៃកាត់ជើងក៏លោកអត់បោះបង់ឃើញដូចជាស្ដេចខន្ធវាទីតបោះហ្នឹងស្ដេចកាឡាពុកាត់ដៃកាត់ជើងពួកជួបហើយដោយសារអីស្ដេចហ្នឹងទៅដើរលេងនឹងព្រៃហ្នឹងណាហើយស្រាប់តែមានាងមនុស្សមានាងអីទៅរោមថ្វាយអង្គមលោកទៅចិនណែនប្រច័នដាក់លោកតបោះហ្នឹងទៅខឹងចឹងទៅក៏ទៅសួរថាតបោះហ្នឹងមានអីដូចជាទីអាងអាត្មាមានខន្ធ័យជាទីសំអាងហ្នឹងហើយដល់ចឹងខន្ធ័យហ៎ទីដើមមកឆ្វាច់កាត់ជើងលោកខ្វាប់មកម៉េចខន្ធ័យតាណាថាខន្ធ័យមិនមែននៅត្រង់ជើងផងកាត់ដៃទៀតលោកថាខន្ធ័យក៏មិនមែននៅត្រង់ដៃកាត់ត្រចៀកទៀតកាត់ច្រមុះហើយរើសសួរថាចុះខន្ធ័យនៅតាណាថាខន្ធ័យនៅក្នុងចិត្តអាត្មានេះទេចំទៅចុងក្រោយក៏លើកជើងធាក់ចំទ្រូងលោកអានេះដល់ចឹងទៅបរោហិតរបស់ឯស្ដេចហ្នឹងក៏ដើរចេញទៅអឺបរោហិតហ្នឹងក៏មកថ្វាយអង្គមតបោះហ្នឹងយកជើងយកដៃមកផ្គុំរុំជាប់គ្នាហើយថ្វាយអង្គមសុំកមាទោសថាខ្លាចអាទុក្ខទោសដែលធ្វើបាបអ្នកមានគុណធម៌អញ្ចឹងវាធ្លាក់ឲ្យនគរវិនិច្ឆ័យអញ្ចឹងអឺសូមលោកម្ចាស់អភ័យទោសកុំឲ្យគ្រោះនេះធ្លាក់ទៅរើទៅលើនគរនេះអីហើយបើថាបាបរបស់ស្ដេចឲ្យធ្លាក់ទៅលើស្ដេចនឹងបានហើយកុំឲ្យវាជះឥទ្ធិពលវិនិច្ឆ័យដល់នគរណាបាទហើយបានតបោះនឹងថាកុំថាឡើយវិជារះអ្នកដែលមិនមានទោសអីសូមបីព្រះរាជាដែលកាត់ដៃកាត់ជើងអាត្មាក៏អាត្មាអត់ទោសឲ្យដែរនឹងអាត្មាមិនប្រកាន់ឡើយមិនឲ្យទុកទោសណាកើតធ្លាក់ចំពោះសូមបីព្រះរាជាដែលកាត់ហ្នឹងប៉ុណ្្នឹងហើយមាននៅរស់ណាលោកសុគតទៅស្ដេចនោះដើរចេញតែមួយភ្លែតនោះក៏ហល់ក៏ហាយពេញខ្លួនប្រកាច់ងាប់ភ្លែតធ្លាក់ទៅបច្ច័យនរោបាត់ហ្នឹងហើយអញ្ចឹងពពុទ្ធស័តទល់តែអញ្ចឹងបានទៅជាពពុទ្ធកើតហើយយើងនេះអាសម្មោចខំទិញត្អូញណាយ៉ាងបានពពុទ្ធមិនងាយមានទេអញ្ចឹងណាហ្នឹងហើយហើយតស៊ូបរិច្ចាគទាំងអស់ហ្នឹងដើម្បីបានអីបាននៅពោធិញ្ញាណបានសំដែងចេញនៅធម៌នេះដែលយកមកសំដែងឲ្យយើងរៀនឲ្យយើងស្ដាប់ឲ្យយើងសិក្សាហ្នឹងអញ្ចឹងយើងសិក្សាប្រវត្តិព្រះអង្គផងរៀននៅមេរៀនហើយយកមកអនុវត្តនៅក្នុងជីវិតផងដែលយើងបានទទួលប្រយោជន៍នឹងហើយយើងលែងចង់បានអីពីព្រះអង្គណាថ្វាយបង្គំព្រះអង្គលែងចង់បានអីទៅកុសលចម្រើន
អញ្ចឹងបានអ្នកដែលថ្វាយបង្គំបរតនត្រៃហើយញ៉ាំងឧបចារសមាធិឲ្យកើតឡើងបានចិត្តវាស្ងប់ឈឹងហ្មងណាចិត្តចូលអបណាបានមានតែសោតាទេពីព្រោះចិត្តចង់បានអីពីបរតនត្រៃលែងមានទល់តែសោះខណៈឥឡូវខ្ញុំលើកឧទាហរណ៍ដូចម្ដាយជូនអីម្ដាយអើកូនជូនអីម្ដាយអញ្ចឹងបើជូនដោយមិនចង់បានអីចិត្តសប្បាយចិត្តណាមែនទេឲ្យតែដឹងថាគាត់បានទទួលអីយើងបានធ្វើល្អអីចំពោះយើងសប្បាយចិត្តណាប៉ុន្តែបើយើងដាក់ចិត្តថាចង់បានអីពីគាត់ណាចិត្តយើងវាគ្មានជ្រះថ្លានឹងឲ្យគាត់នោះទេឲ្យស្រួលស្រួលនឹងលើកគុណសម្បត្តិលើម៉ែឯងឲ្យទៅឲ្យអានេះឲ្យឈប់ឲ្យស៊ីលើទៅចឹងឡើងអញ្ចឹងបានតែមួម៉ៅហ្នឹងឲ្យឲ្យដាក់អាណានិគមឲ្យគាត់ដាក់អាណានិគមលើគាត់ទៀតហ្នឹងតោះតមេរៀនតិចទៅទៅមុខទេហ្នឹងហើយអញ្ចឹងទី4ឥឡូវចូលមកទី4សិក្ខាយៈកង្កតិសង្ស័យក្នុងសិក្ខាហ្នឹងសិក្ខាបទដែលតាក់ទងនឹងសិលសមាធិបញ្ញាហ្នឹងអាចឹងសង្ស័យថាតើសិលសមាធិបញ្ញាហ្នឹងគឺពិតជាមាគ៌ាដ៏ប្រសើរហ្នឹងជារបងការពារនឹងអាសវៈឬថាជាធัวញាំងចិត្តឲ្យតិចខ្សែខ្សាន្តឬក៏ជាធัวដែលបង្កើននឹងពន្លឺនៃការត្រាស់ដឹងមែនឬក៏អីសង្ស័យអញ្ចឹងដល់សង្ស័យអញ្ចឹងហើយវាយ៉ាងម៉េចសង្ស័យអញ្ចឹងហើយវាមិនអាចធ្វើឲ្យមនុស្សមានសេចក្តីព្យាយាមសិក្សារៀនសូត្របានទេនៅក្នុងសិក្ខាទាំង3ហ្នឹងអញ្ចឹងណាហ្នឹងហើយអញ្ចឹងបានវិជ្ជាកិច្ឆាហ្នឹងឈ្មោះថានិវរណៈជាធัวរារាំងក៏កុសលបាទហើយទី5ពុបន្តេកង្កតិសង្ស័យក្នុងខណ្ឌដែលជាអតីតថាធ្លាប់កើតមានដែរទេណោះនិយាយឲ្យសរុបមកថាជាតិមុនដឹងមានអត់អងណាសង្ស័យអញ្ចឹងហើយមួយទៀតអបរន្តេកង្កតិសង្ស័យក្នុងខណ្ឌជាអូយូយូដាច់ម្ដងបាទសង្ស័យក្នុងខណ្ឌដែលជាអនាគតថានឹងកើតមានទៀតណឬណមានន័យថានឹងជាតិមុខនឹងមានអត់ផងឃើញណាសត្វស្ទាក់ស្ទើរឃើញណាកាលណាសង្ស័យអញ្ចឹងធ្វើឲ្យមានការស្ទាក់ស្ទើរហ្នឹងវារារាំងកុសលហើយពបន្តាបរន្តេកង្កតិនេះគឺបូកពីនេះបញ្ចូលគ្នាមានតែសង្ស័យក្នុងខណ្ឌដែលជាអតីតផងអនាគតផងពួកអ្នកខ្លះសង្ស័យថាពីជាតិមុនទេណាអ្នកខ្លះទៀតយល់ថាវាមានត្រឹមពីហ្នឹងទៅប៉ុន្តែគិតទៅដល់ជាតិខាងមុខដឹងមានអត់ដល់មួយទៀតនេះគឺសង្ស័យទាំងអតីតនិងអនាគតបាទ
ហើយថាអញ្ចឹងហើយមិនមែនបខំចិត្តយើងនឹងអញ្ចឹងឈប់សង្ស័យមិនមែនទេបើកាលណាបញ្ញាមិនទាន់កើតឡើងយល់ធัวកើតពីបច្ច័យទេបខំឲ្យឈប់សង្ស័យក៏អត់បានដែរអញ្ចឹងណាបាទហើយបទជនយើងងាយណាស់ហ្នឹងងាយសង្ស័យពីព្រោះអីជាធัวដែលពិសោធន៍អត់បានទោះបីជាយើងស្ដាប់ជាដកក៏ដោយថាមានជាតិមុនជាតិមុនអញ្ចឹងទៅឬក៏ស្លាប់ហើយទៅកើតឯនេះឯនោះក៏ដោយក៏មិនងាយនឹងកាត់សេចក្តីសង្ស័យរបស់ពុទ្ធជនបានដែរពីព្រោះអីពីព្រោះហ្នឹងព្រោះមិនយល់ច្បាស់នៅក្នុងបរិច្ចសមុប្បាទតែព្រះអរិយបុគ្គលត្រឹមសោតាទៅសេចក្តីសង្ស័យទាំង8នឹងអត់មានសូម្បីម៉ាក់មួយព្រោះអីព្រោះលោកច្បាស់ហ្នឹងច្បាស់ហ្នឹងមុនច្បាស់អាបដិច្ចៈហើយបានទៅច្បាស់អា7ហ្នឹងអញ្ចឹងគឺក្នុងបដិច្ចសមុប្បាទមានន័យថាធម៌ដែលកើតពីបច្ច័យអញ្ចឹងសួរថាអញ្ចឹងអរិយបុគ្គលទាំងអស់ហ្នឹងមានសោតាជាដើមហ្នឹងសិតតែដឹងជាតិពីមុនហើយនឹងដឹងថាអនាគតកើតជាស្អីឬថាអត់ដែរអត់ទេទល់តែអ្នកមានអភិញ្ញាបានដឹងតែអរិយបុគ្គលដ៏ច្រើនដូចយាយវិសាខាអាណាថាបណ្ឌិតអីអីហ្នឹងគ្មានទេអត់មានអភិញ្ញាអត់មានអីលោកមិនអាចរលឹកដឹងជាតិបានទេអញ្ចឹងណាប៉ុន្តែមិនបានលោកអត់សង្ស័យលោកអត់សង្ស័យអានេះអត់សង្ស័យដូចយើងប្រើកុំព្យូទ័រឥឡូវដូចយើងសម័យឥឡូវយើងប្រើកុំព្យូទ័រ Facebook ថាយើងអត់ចេះផលិតយើងអាច connect internet បានក៏យើងឈប់សង្ស័យថាម៉េចបានវាដើរចឹងអញ្ចឹងហ៎សូម្បី internet យើងមើលអត់ឃើញទេប៉ុន្តែដល់ពេលយើងដឹងអំណាចរបស់វាធ្វើឲ្យអាការប្រើរបស់យើងហ្នឹងវាអាចរត់បានយើងដឹងថាប្រព័ន្ធនឹងជាប់ហើយ connect ហ៎មែនទេប៉ុន្តែយើងមើលឃើញហ៎អត់ទេដូចគ្នាការដែលព្រះអរិយបុគ្គលទាំងឡាយមិនសង្ស័យក្នុងអតីតមិនសង្ស័យក្នុងអនាគតមិនមែនមានន័យថាលោកសុទ្ធតែមានញាណចូលទៅដឹងទេមិនសុទ្ធតែលោកមើលឃើញទេប៉ុន្តែដោយសារលោកឃើញធัวកើតរលត់ជាបច្ច័យដល់គ្នាបច្ចុប្បន្នហ្នឹងក៏ឈប់សង្ស័យដូចយើងប្រើអ៊ីនធឺណិតដោយមិនសង្ស័យមិនថាទោះឲ្យយើងចេះបង្កើតបានយើងអត់សង្ស័យទេយើងមានចេះបង្កើតណាអ៊ីនធឺណិតតែយើងសង្ស័យថាពីណាអើសិលហ្នឹងបានអញចេះតែផ្សាយបានអញ្ចឹងមានសង្ស័យអញ្ចឹងហ៎អត់ទេណ៎ដឹងថាអូអាហ្នឹងតិចដូឡូជីហ្នឹងគេអញ្ចឹងជាប់មកវាអញ្ចឹងហ្នឹងហើយឃើញទេអញ្ចឹងមិនចាំបាច់ទល់ឲ្យយើងទៅមើលរោងចក្រវាផងឥឡូវហ្នឹងគ្រាន់តែដឹងថាអ៊ីនធឺណិតដើរឬអត់គ្រាន់តែមើលអាសញ្ញាវាដឹងអូមានអ៊ីនធឺណិតអូមានអត់មានអ៊ីនធឺណិតដឹងហ្មងហ្នឹងហើយអញ្ចឹងដែលលោកមិនសង្ស័យហ្នឹងគឺមកពីច្បាស់នេះអញ្ចឹងបុគ្គលណាក៏ដោយក្នុងលោកនេះបើមិនច្បាស់បដិច្ចសមុប្បាទមិនអាចច្បាស់ទេសូម្បីក្នុងគុណពុទ្ធមិនអាចច្បាស់ទេដើម្បីនៅក្នុងគុណព្រះធម៌អញ្ចឹងអាចច្បាស់នៅក្នុងគុណពុទ្ធពធោប្រសង់ជាដើមបានទល់តែបុគ្គលនឹងច្បាស់នៅក្នុងបដិច្ចសមុប្បាទប្រៀបដូចជាបុគ្គលដែលឲ្យតម្លៃដុកទ័រពិតប្រកបបានទោះលបុគ្គលនឹងផឹកថ្នាំហើយជាណាបើបុគ្គលនឹងមិនតន់ផឹកថ្នាំហើយជាពីជំងឺទេទោះគេសរសើរដុកទ័រនឹង100ជាន់ទៀតក៏យើងនៅតែសង្ស័យចឹងមែនទេហ្នឹងហើយអញ្ចឹងបដិច្ចៈនេះជាមេរៀនដែលដូចជាថ្នាំ
ដែលលោកបានសិក្សាដែលលោកបានយល់ធ្វើឲ្យអស់សេចក្តីសង្ស័យដល់ពេលលោកច្បាស់នៅក្នុងបរិច្ចសមុប្បាទនៅក្នុងគុណពពុទ្ធពីណាមកថាអត់ពពុទ្ធអត់ជឿអ្នកថាទេពីព្រោះអីពីព្រោះលោកឃើញថាធัวកើតពីបច្ច័យនេះបើមិនមានអ្នកត្រាស់ដឹងទេមិនអាចនិយាយបានទេវាល្អល្អខ្លាំងណាស់ហើយវាត្រូវខ្លាំងណាស់យេល្អល្អណាស់វាត្រូវខ្លាំងណាស់ចឹងដូចគ្នានឹងយើងបានផឹកថ្នាំមួយដែលយើងឈឺយូរអើយឈឺដាក់ថ្នាំអីក៏មិនជាស្រាប់តែពេទ្យហ្នឹងគាត់ឲ្យថ្នាំតែមួយយ៉ាងមកដាក់តែមួយទឹកជាស្រាប់តែគេថាកុំជឿពេទ្យហ្នឹងមិនជឿហីទៅអញជឿហើយហ្នឹងឃើញទេរឿងឯងមិនជឿជារឿងរបស់ឯងក៏ប៉ុន្តែខ្ញុំចោលពេទ្យហ្នឹងមិនបានទេត្រូវទៅអរគុណគាត់សិនព្រោះយើងអស់លុយច្រើនហើយមើលរងរាប់ឆ្នាំអត់ជាគាត់ដាក់ឲ្យតាមទឹកមកជានៅក្នុងហើយដែលយើងត្រូវអរគុណបកខំឲ្យអរគុណមិនបាច់បកខំទេហើយនរណាទុកឲ្យអាប់ថាគាត់អត់កើតក៏មិនបាច់ប្រាប់ដែរអានេះហៅថាពលត្រូវឃើញទេអញ្ចឹងអ្នកដែលពលត្រូវនៅបដិច្ចសមុប្បាទធម៌គឺជាបុគ្គលដែលលែងមានសេចក្តីសង្ស័យអញ្ចឹងហើយបានជាសោតាឡើងទៅលែងមានលោភៈមោហៈមូលចិត្តឌួងទី1ហ្នឹងឯងឧបេខាសហកតੰវិជ្ជកិឆាសម្បយុតតੰហ្នឹងគឺលែងមានជាដាច់ខាតត្រឹមបុគ្គលឃើញច្បាស់នៅបរិច្ចសមុប្បាទខ្ល้ายជាព្រះសោតាបនបុគ្គលបុគ្គលអញ្ចឹងគួរជ្រះថ្លាទេព្រះសោតាហ្នឹងហើយសង្ឃរតនៈដែលយើងថ្វាយបង្គំថាជាសង្ឃរតនៈហ្នឹងគឺរាប់ឡើងត្រឹមសោតាឡើងអញ្ចឹងឯងដែលខ្ញុំតែនិយាយថាព្រះសង្ឃរតនៈមិនចេះមានមិនទិលទេតែយើងជាពុទ្ធជនបួសនេះជាលក្ខណៈបុគ្គលតែងតែមានខុសជាធម្មតាតែដែលសង្ឃរតនៈរាប់ចាប់តាំងពីសោតាឡើងទៅអត់ចេះខុសទេថ្លៃថ្លាជានិច្ចបាទហើយដែលព្រះអង្គហៅថាកូនពិតប្រកបនឹងអាអ្នកដែលឃើញបដិច្ចសមុប្បាទហើយលែងរសេមរសាមលែងរញ៉េរញ៉ៃបើទោះជាជីវិតរបស់លោកនៅមានកូនមានប្រពន្ធអីធម្មតាតែដំណើរលោកមិនចោលសិលមិនចោលសិលជាដាច់ខាតនឹងមិនដាច់សិលជាដាច់ខាតមិនមានអកតេជាដាច់ខាតមនុស្សបែបនឹងទោះនៅជាកុហកក្តីជាអ្នកបួសក្តីព្រះអង្គហៅកូនហ្នឹងដំណើររបស់យើងនឹងដែលយើងសិក្សានឹងគឺដើម្បីឲ្យខ្លាយជាកូនព្រះអង្គនឹងឯងរាល់ថ្ងៃនេះចុះឈ្មោះធ្វើកូនព្រះអង្គតាន់បានទេទាំងយើងទាំងគេហ្នឹងហ្នឹងហើយបាទចំក្រោយឲ្យតែព្រះអង្គហៅថាណែកូនតថាគុតអូអស្ចារ្យណែអអលោកនេះហ្នឹងអក៏អទៅមិនមែនហាមទេបាទមនុស្សដែលទុកចិត្តបនខ្លួនឯងមើលដោយព្រះអនន្តត្រឹមសោតាហ្នឹងឯងកាលនោះណាពេលព្រះអង្គរើសឧបថៈផ្ទាល់សុំតាំងពីព្រះសរិយបុត្រក៏សុំប្រមោកលៀនក៏សុំព្រះរហន្តតីតីសុំធ្វើឧបថាព្រះអង្គឧបថាហ្នឹងអ្នកបំរើខ្នះខ្នែងអញ្ចឹងណាហ្នឹងហើយព្រះអង្គថាំងមោកលៀនអ្នកមានការងារច្រើនមកធ្វើការងារហ្នឹងនាំតែខាតអ្នកទៅធ្វើការងារផ្សេងទៅបានច្រើនជាងសុំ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 មានតែអំណត់មួយអត់សុំហ្នឹងហើយដល់ពេល
គេសុំមកឲ្យព្រះអង្គមិនអនុញ្ញាតនៅអណ្ណនមួយមានវិខុដតីថាលោកអវសោអណ្ណមិនគុំសុំគេទេបោះទៅបានបាច់សុំតែអត់សុំមែនអត់សុំបានព្រះអង្គហៅអណ្ណតែហៅអណ្ណអណ្ណមុននឹងធ្វើអណ្ណដាក់លក្ខខណ្ឌឲ្យព្រះអង្គទៀតណែលក្ខខណ្ឌរបស់អណ្ណទី1សុំអត់សង្កត់មួយព្រះអង្គព្រោះលោកខ្លាចវាមានសេចក្តីប្រមាថអីអីចឹងណាណែហ្នឹងអានឹងទី1ទី1សុំអត់សង្កត់ជាមួយនេះតែនៅកត់ចិត្តហ្នឹងដើម្បីមើលថែព្រះអង្គវិញដោយសេចក្តីគោរពទី2ព្រះអណ្ណចូលមកបួសនៅពេលដែលព្រះអង្គសម្រេចធម៌បានជាង20ឆ្នាំហើយក្នុង20ឆ្នាំហ្នឹងណាអណ្ណថាទល់តែធោណាដែលព្រះអង្គសម្ដែងពីមុនទាំងអស់សម្ដែងតាណាតណៃក៏ដោយយកមកសម្ដែងអស់អណ្ណស្ដាប់បានអណ្ណទ្រលដាក់លក្ខខណ្ឌឲ្យព្រះអង្គហ្នឹងហើយមានលក្ខខណ្ឌប៉ុន្មានទេខ្ញុំភ្លេចបាត់កន្លែងហ្នឹងចាំយើងគេព្រោះអញ្ចឹងមិនកប់គូនៅក្នុងអង្គការហ្នឹងហើយព្រោះគិតថានៅគៀកកាត់ព្រះអង្គហើយយើងធေါ်ទៀតហ្នឹងហើយអត់ស្គមទៅព្រះអង្គយល់ថាអង្គនឹងបិទការសូមគាត់ទៅដើមធ្វើជាអ្នកថាប្រតិបត្តិឬក៏គាត់យល់ថាអង្គកាត់មានបញ្ញាជ្រើសជ្រះមកឲ្យតាមពិតមុនអណ្ណត្រូវអញ្ចឹងពុទ្ធសម័យមុនព្យាករថាអណ្ណនឹងបានជាឧបត្ថម្ភរបស់ព្រះសម្មាសម្ពុទ្ធវាធ្វើឲ្យលោកមានទំនុកចិត្តអញ្ចឹងនឹងនឹងហើយនឹងហើយអញ្ចឹងថ្ងៃហ្នឹងដូចច្រើនបន្តិចដែរបាទខ្ញុំសើថាច្រើននេះណាយកគូអ៊ីនទ័រឆ្នាំយាយទីទីទេយុគអត់ចាំបាទនឹងវេណវេស័យតេសៈឈ្មោះលោកណាឈ្មោះលោកហ្នឹងឈ្មោះតេសៈទេហ្នឹងហើយឈ្មោះដើមរបស់លោកឈ្មោះតេសៈប៉ុន្តែដល់លោកនៅក្នុងព្រៃឈ្មោះថាវេណវេស័យតេសៈហ្នឹងហើយគឺលោកនៅតែប្រៃទេលោកមិនដែលនៅស្រុកទេវិញអ្នកនេះប្រែតែប្រៃវាស័យនឹងប្រែអ្នកនៅបាទអញ្ចឹងប៉ុណ្្នឹងចុះបាទ